สมองชอบชอบท่านអស់សម្រាប់បងទេបោះទេមិនក៏ឡើងធ្វើអញ្ចឹងចង់ហ្នឹងសួរចង់ស្រាទៅមកទីនេះមានការមើលដូចជានិបតិខ្ញុំទៅមកពីសហរដ្ឋនេះជាផ្ទះរបស់ពុកខ្ញុំពីសង្គមឃើញផ្ទះនេះខ្ញុំសង្វេគណាស់អឺលោកជាម្ចាស់ដីនេះអូបាទទេខ្ញុំជាស្ថាបត្យករដែលមិត្តខ្ញុំគេគូប្លង់ផ្ទះមួយដែលត្រូវសង់លើដីនេះខ្ញុំមិននឹកស្មានថាបានមកជួបស្រុកកំណើតវិញសោះអ្នកស្រីអញ្ជើញមកដល់ស្រុកយើងប្រហែលថ្ងៃហើយតើបតែ3ថ្ងៃខ្ញុំដូចជាហេងហាំងណាស់ព្រោះរោគបិទចាស់ចាស់មិនឃើញពីទៅអឺបើលោកមិនយល់ទាស់ទេខ្ញុំសូមស្គាល់លោកសូមលោករាប់អានខ្ញុំផងបានទេខ្ញុំជឿថាខ្ញុំនឹងក្មិតដល់ល្អរបស់អ្នកស្រីអឺអ្នកស្រីអញ្ជើញមកតែម្នាក់ឯងទេចា3-4អ្នកដែរតែសម្រាប់សន្តាគារខុសគ្នាអ្នកស្រីមកដល់ភ្នំពេញនេះតាសុបាយទេខ្ញុំរំភើបណាស់ដែលប្រទេសជាតិបានរស់ឡើងវិញហើយខ្ញុំបានឃើញនៅសម្រាប់ទឹកដីកំណើតរបស់ខ្លួនវិញនេះគឺជានាមបានកន្លែងធ្វើការរបស់ខ្ញុំអ្នកស្រីមានបញ្ហាអីអញ្ជើញទូរស័ព្ទទៅរកខ្ញុំចុះឈ្មោះដារ៉ូសូមអរគុណនៅសម្ដានចិត្តល្អរបស់លោកដើម្បីជាការស្គាល់គ្នាឲ្យបានចិត្តដិតហើយខ្ញុំថាយ៉ាងយ៉ាងបានហើយខ្ញុំសុំតបណែណាតែចាបងចាំខ្ញុំយូរហើយហ៎អូទៅមិញតាអ
ថ្ងៃនេះបងមកទទួលខ្ញុំអីក៏យំបងជាប់មាត់ជាមួយបងប្អូនខ្មែរយើងម្នាក់ទើបមកពីសហរដ្ឋអាមេរិកស្រីឬប្រុសស្រីខ្មែរឬចាស់មើលមកផ្លែអាយុប្រហែលនឹងអូនពេលបើមើលយូរគេមកជាមួយប្តីគេតាមស្មានមកតែម្នាក់ឯងទេស្អាតទេបើប្រៀបធៀបទៅនឹងអូនវិញស្អាតមកបែរម្នាក់តែបើសម្លឹងឲ្យសង្កេតឲ្យបានយូរនាងចាស់ជាងអូនបន្តិចផ្នែកបងអាក្រក់ណាស់ថ្ងៃនេះអូនតើដុកទ័រសពុតពិនិត្យជំងឺទៀតទេអ្ហាអូនកុំសូវតែឲ្យដុកទ័រនឹងពិនិត្យញយពេកដឹងទេដុកទ័រសពុតនឹងកំឡោះចាស់ផងណាបងកុំនិយាយណាណៃត្រូវដឹងថាខ្ញុំជាប្រពន្ធបងឯងកុំចិត្តតែខុសរឿងពេកបងត្រូវដឹងថាលោកសពុតជាមនុស្សម្នាក់គួរឲ្យគោរពនិងរាប់អានណាហើយគាត់ប៉ិនប្រសពយកចិត្តអ្នកជំងឺទៀតផងធម្មតាពេលសង្គ្រោះមនុស្សតែតែមានវិធីច្រើនយ៉ាងក្នុងការព្យាបាលបងកុំតែលោកដុកទ័រសវុតគាត់សម្រាប់ព្រឹកនេះអ្នកជំងឺធម្មតាអស់ហើយឥឡូវមានតែអ្នកជំងឺពិសេសដែលអត់មានជំងឺខ្ញុំអត់មានជំងឺមានណានៅឈ្មោះអីទៀតបើទឹកមុខស្រស់យ៉ាងនេះនោះអត់ដឹងខ្ញុំមានជំងឺទេនឹងក្រុនជាហើយមុខស្រស់យ៉ាងនេះនៅមានឈ្មោះអីទៀតប្រាប់បងមើលអូនឈ្មោះអីទៅអឺគេជំងឺផ្សេងផ្សេងនៅក្នុងមេរៀនដែលខ្ញុំមិនជំងឺមួយទៀតគឺនឹកបងណាបាននឹកត្រូវខំរៀនពេលប្រឡងចេញណាត្រូវតែប្រឡងឲ្យជាប់មិនត្រឹមតែជាប់ទេត្រូវបកែទៀតផងនឹងជាលក្ខណៈរបស់បងឯងរៀនខ្លួនឯងដឹងឆ្នាំនោះស្រាប់ហើយត្រូវញ៉ាំឆ្នាំដែលបងឲ្យថ្ងៃមុននោះព្រោះជាឆ្នាំជំនួយខួរក្បាលចាអរគុណសួរអ្នកស្រីចាជម្រាបសួរឆ្នាំដែលអ្នកស្រីឲ្យខ្ញុំរោនោះរោបានហើយស្លាប់ហើយឡប់តែលំបាកលោកទេមិនចាំខ្ញុំទៅយកបំណាច់ជីម៉ូតូកាត់តាមហ្នឹងក៏ចូលមកត្មងមានអីពិបាកអញ្ចឹងលោកចុះក្នុងផ្ទះសិនមកលោកដារ៉ូនៅទេគាត់ចាញ់ទៅមិញមិញមិត្តគាត់ម្ចាស់ប្លង់ផ្ទះគេហៅទៅជប់លៀងសូមអ្នកស្រីអធិស្ឋានខ្ញុំជាប់ណាត់ជាមួយមិត្តចាស់ម្នាក់ទើបមកពីសហរដ្ឋហើយណាមួយប្តីអ្នកស្រីដែរខ្ញុំសូមជម្រាបលាសិនណាចាអរគុណហេឡូសំទុះគ្នាមកយឺនតែងគ្នាចាំឯងដល់អន្តរសាស្មានតែឯងនឹងមិនមកអីឯងសម្លឹងមើលអីនឹងនាងនងជាកូនកាត់ណាកូនខ្មែរទេនាងមកពីអាមេរិកជាមួយក្រុមខ្ញុំកុំឆ្ងល់នៅអាមេរិកអ្នកស៊ីវិល័យខ្លះនឹងគេចូលចិត្តលៀបសក់ពណ៌មាសខ្លះអាចคลายកាត់របៀបរស់នៅបែបអាកាំងពាក់កដាលតែមានតិចតួចទេតែផ្លាយភ្នែកម្យ៉ាងដែរនិយាយអញ្ចឹងអង្កាលបានឯងយកប្រពន្ធវិញឯងចង់នៅកំឡោះចាស់អញ្ចឹងណាញ៉ាំណាអរគុណម៉េចពេញចិត្តនឹងនាងសក់ក្រហមនោះហ៎អានឯងយកប្រពន្ធកុំនៅកំឡោះចាស់យូរពេកវើយកំពុងតែគិតគូនឹងណាតែចាំនាងប្រឡងចេញសិន
chốt cu để đằng ấy kì vậy đấy. Bết đôi khi nhìn chăng lọ ná xót tay chị nè chui xong cửa mà nụ สบายจังนะปะปนเจ้าทลาเจ้าเธอบอนตีนกลายปิดเธอบอนรำลึกดอลปามักยิงพยมบานอัดเตสมอายเจ็ดนี่ให้นางเจ็ดกลายสมไอบองเป็นจัดสมัตรังนางพยมหายแค่นัดดอกยำเตี้ยพอลสลิปเป็นจังตะวันตึบกี่หายทาเจรสาประเปนีบานหล่อบอกไอ้ขี้เป็นดังไอ้ตะมองขยำตะมาปิบอนตีทั้งไอ้ได้จะทั้งไอ้เศร้านะประหยัดมากยิงจังพลังเตะระบบบังไอ้นะใครใจชนะอย่างน่ะไอ้เมียละกันอาจจะขมายพองนะอ๋อนี่เลยเจ็ดดังปีกลางเงียระบบบังมันทำแต่เจ็ดดังปนังตีใครใจเรียนลุยสมกอลปีจะรักระบบใดเตี้ยพองสายได้นิดยมติงตายกัดใจตายตัวกองยมในตัวจ้าเนียงเจงสายกอนี่เต้สายกอสวาเรเนียงเปะซอมนะเจงมึกสายนี่เตียเต้สะอาดนะสะอาดไปปนไปขยมเปะปนดังบ้านเนี่ยบ้องจะตะการอ้ายไปหยับเต้จ้าหายขยมเกาะจูนปรามรอยดลาจ้าขยมเกาะจูนเด็กบ้องปนังสั้นนะอกุนจังนี่ยังเถื่อกาคละอย่าตกลุ้นเต้ยังมันเป็นจีเน่จุ่มนุ้ยจุ่มเต้บางนี่ยังเจียงเด็กซาเหมือนกันบางนี่ยังเถื่อกาโฮลผมม้วนขยมโยมาจูนดำไปกับอ้อยบ้าตาตื่นติงจ้าไงเด็กบ้องยกสายได้นุ่มเมาอ้ามาขยมมือพองนะจ้าชับปิดไทยใส่บ้องมินกามของเมียนหยักฉันเฮ้ยเจ๊แต่จูบกลางเงยชายดอนติดพองน่ะบัดสั้นจีโอนมันเคยบ้องเตยตัวตัวอันเปย์ไปเลียเต้โอนตลอดหมอบเตะเป็นครูนายมันนะขยมมันได้เตยตัวบ้องไงนะไตก็มากายใจดอนระบบบ้องคล้ายจีกาเบากระหอกขยมเตยบานให้บองโอนมาปีอเมริกจ้าโจจัดโฮลประมวงนะขยมบานเราตกจุนเนี่ยบองสัตว์ตาประมวงละอ้อละอ้อมายังเตียนโฮลมาปีประจิกรันต่างอ้อนนะไอ้จำขยมแต่ยกไปหางเนียงจ้าตีไปโลมาตีดแต่บองช่วยขยมตายังไม่มีเรื่องไอ้ช่วยตามนานุขยมมาแพร่มาจ่าลานังอีจังไม่เจ็บลานจ่าเด่นจังไงกำลังอู้เฉินไปฮะจ่ามาเต๋าบ้องเนี่ยเล่นไปเต๋าบ้องเนี่ยเนียงลานทางหมกนุ้งอีจังไหมเดี๋ยวเข้มพองมือโน่ตามน
นข้างบนเลยตอนตนะจับไปเลยไม่ก็ไปกระดุมกระดังกระดังจังเจ๊กมาเกตี้แต่นี่ไปน้ำยังคอยอ้อให้ไม่จังแล้วมันก็ไปจำยันเฟอร์ซองนะเขียงจวงเอาปนังให้น้ำจ้าเป็นจังเอาชั้นทวายเตี้ยอ่ะน้าเราไทยนังหนีเสียรถเสียไทยนังจวงตัวฉลุสังอ๋อลิงจีจังไงย่อตัดบัดมูมูยังไม่นั้นยังไม่อัดไอเต้นอ่ะบ้างหนีแน่เนียงแน่เอ้ยคอยล้างช่องเอาให้ล้างช่องตึกจุดอารมณ์มือนะจำช่องเศร้าน่ะบ้างตื่นนะตื่นนะลูกเอ้ยจำมือนะตามตัวนะตัวติดติดอย่าติดอย่าล้านนึงนะคอยล้างช่องเอาให้เนียงโอ้ยย้ายวีวอเนี่ยเชิงห้ามทอมมันแตนมองเคยเนี่ยคังคลังคังคาดคังมันฉลาดบ้านแต่เชิงจังคังทุบไอ้ชมยัยชมยัยชมยัยเชิงเนี่ยมันชื่อประมาณเต้ตายไปชื่อจังกลมปะกลมกันชัดอ่อนไหนนี่คลังนะกลมกันกลมไอ้เนาะกลมเฟอร์ดักทน้อมน่ะน่ะอ่อนไหนต้องธนานึงประหยัดดูละแต่น่ะกระดาษใส่ขย่มเออออนช่องธนานะฮะกลมส่วนน้ำฉันไปเนาะเคยเตะเคยเตะมองทางของไอ้โจ้มาเลยวิดูนจังอ่ะมันเป็นไอ้จุ้ยเตะโอนายจ้องตะนานนึงฮะจ้องตะนาตะนากระดายกงตะดังเตะมองซูมันเตะอะไรตั้งฮะตะนากระดายกับดาตามขย่มน่ะตายน่ะน่ะตายลงไปได้ช่วยไปจอดได้มันไปดัสกอตีดัสกอมาปั๊มก็เตรียมไปแอมนะเอาไหนป้องถวยนึงสั่งร้านมองจะเป็นไงตาก้มซัวก้มไม้มาไอ้ตัวแต่ดังเต้ฮะนะก้มถวยจังกมจ้าน่ะเอ๊ะออนไลน์ไม่กระเทือนจังฮะไม่กระเทือนจังรับเบี้ยเจ้ารับเบี้ยเจ้าอาลันจะไงน้องไปดักใส่ปลายขย่อมอาลันน้องประมวยตะลังนะทั่วการดับปีชั่นน้ำตุ่มร้อมซ้อมเลยเต็งเบี้ยบ้านตัวใบจีเวลานจะจูกระด้างลานหอบบ้างไปไปช่วยน้องหอบบ้านเจ๊ไปรอได้หอมบ้านเต้กลมถุยจังนะกลมถุยจังบัดมนุษย์เมียนเต้บัดอาลันจะไงเนี่ยเอาไปค้างชีตะกอคืนเนี่ยน่ะบ่บองบ่อมันสตาร์ทเต้รอจำมือละดอดเต้ดอดไอ้สลับเตียงมันโน้ตเต้ไอ้ฉับมันเลยไม่ไหมอ๋อจังไงล้อสไลน์ล้านเจอจิบครัวไอ้เงี้ยล้อจำฉันทวยมือไงจังบ้านมีการแต่ล้อสับจมูกขี้เต้ไอ้ออกไปไงฮะปลุกขย่อมนึงในเมนกำจมูกบางไอ้มาสับตายสลับตาคะแนนเจ้าละเจ้าอ
ហ្ឡូអបាបានខ្ញុំនឹងឯងដារ៉ូបាអូខ្ញុំតែឡើងចាំខ្ញុំនឹងចុះ10នាទីទៀតខ្ញុំនឹងទៅដល់បានអ្នកបងបើមានអ្នកណាមករកខ្ញុំប្រាប់ថាខ្ញុំមានការចេញទៅក្រៅចាអ្នកមីងប្តីខ្ញុំគាត់មាននៅទីចាគាត់ចេញទៅមិញមានគេទូរស័ព្ទឲ្យទៅជួបចាអរគុណខ្ញុំលីហើយចាបងត្រង់តែបានទទួលទូរស័ព្ទពីអូនភ្លាមក៏មកផ្លែតែម្ដងអត់ហ៊ានមកអង្គនៅយូរទេនេះអរគុណណាស់អឺខ្ញុំធ្វើបងលវលច្រើនណាស់អេអូននិយាយអីអញ្ចឹងបងមិនណាយគិតគូទេណាអូនឡើងទៅលើទៅបើមានខែចាំបងទូរស័ព្ទមកប្រាប់ណាចាបើមានបញ្ហាអីប្រាប់អូនឲ្យដឹងផងណាឆេះឡានទៀតហើយមកគុំមកដូចខ្ញុំទៅវិញអាខ្ញុំសំតោះប៉ះខ្ញុំស្រួលខ្លួនហើយបានជាច្រឡំស្មានតែប្តីខ្ញុំខ្ញុំនឹងហ៎លោកដូចប្តីខ្ញុំបែបបាត់ណាខ្ញុំសំតោះខ្ញុំលាហើយបានមើល
យយកអីមួយម៉ៅចង់ងាប់អីគ្មានទៅចាក់ស្អីទេថ្ងៃនេះខ្ញុំមានមហោពិសេសហើយខ្ញុំចង់ញ៉ាំបាយជាមួយបងថ្ងៃនេះបងរវល់ជាប់មាត់ជ្រុលម៉ោងបន្តិចហើយឲ្យបងសុំទោសបងបានទិញផ្លែឈើដែលលោកណៃចូលចិត្តយកមកផ្ញើខ្ញុំដឹងហើយពេលដែលបងមកហួសមកហួសពេលខ្ញុំពិតជាបានចំណៃដែលខ្ញុំចូលចិត្តតែពេលខ្លះក៏ខ្ញុំមិនចូលចិត្តដែរមកបងប្រសាបាយជុំគ្នាអឺហ្នឹងហើយបងកំពុងតែឃ្លានផង
ខ្ញុំដឹងថាបងឃ្លានហើយព្រោះបងទៅមកពីនៅហត់ពីការងារថ្ងៃនេះអូនធ្វើម្ហូបឆ្ងាញ់ណាទៅជាហាលឲ្យតិចបន្តិចក៏ដោយតែឆ្ងាញ់ណាឆ្ងាញ់មែនតែម្ហូបនេះខ្ញុំទិញពីផ្សារទេណាព្រោះខ្ញុំរវល់តែដាររកបងខ្ញុំរកកន្លែងធ្វើការក៏មិនឃើញរយណាក៏មិនឃើញក៏តែមកហាត់ទៅបបផ្សារទឹកហ៎កុំញ៉ាំទឹកច្រើនពេកបើហើខ្ញុំមានបង្អែមទឹកជូនបងណាអូមានបង្អែមផងនេះជាបង្អែមពិសេសដ៏ឆ្ងាញ់សម្រាប់បងដែលធ្វើឲ្យខ្ញុំខ្មាស់គេកដាផ្សារគេមានឋានៈមកដល់គាត់តល់អាយណាខ្ញុំមកពីខាងទូលពុំតាតិចទៀតនេះបាទខ្ញុំនៅសហរដ្ឋអូនៅដល់សហរដ្ឋជុំទីជួយជួយដល់ជួយរត់ទៀតយូរទៅឈុតឈុតមានបងប្អូនណាកាន់លេខ4ទេអូខ្ញុំបងគ្រូនឹងទេឈុតទេអូឈុតចូលទៅគង់តែដឹងទីអ្នកស្រីមានសុំលេខឲ្យនៅអូកន្លែងនេះគេសុំលេខផងចាប់ទេបើអញ្ចឹងសុំគ្រូផ្លិតប្រជាធិបតេយ្យអ្នកមកមុនចូលមុនអ្នកមកក្រោយចូលក្រោយនៅខាងនេះចូលមកជើងគួយជើងគួយទៅតលាគេខាងក្នុងចេញមកសិនសុំចូលទៅបានបាទបាទសុំទៅលោកឈ្មោះអីអាយុប្រមាណខ្ញុំជាកតាមសិភើរបស់លោកខេរ៉ូជនជាតិអង់គ្លេសវាស្ថាបនុពៀតច្រើនខុសគ្នាមនុស្សវាច្រើនប្រភេទសំមើដៃស្នាមស្តាំលោកឯងនេះចាយទលេងណាស់មាន100ចាយអស់ទាំង100តែបើយកដៃហ្នឹងទៅអែលស្រីបលែងលេងវិញនោះស្រីនោះនៅសុំមើលដៃឆ្វេង
ៃឆ្វេងរបស់លោកចាយគិតណាស់100អស់តែ50ទេតែបើប៉ះស្រីមិនត្រូវគឺស្រីនោះនឹងក្រយ៉ៅលោកមើលផ្ទៃសម្លឹងឲ្យចំខ្ញុំមើលអូណែផ្នែកលោកបើសម្លឹងស្រីពីមុខមើលធ្លាយដល់ឆ្អឹងខ្នងអឡូវអីសុំមើលដានតែមើលហេអណ្ដាតរបស់លោកពំព្រីងផងណែអណ្ដាតពំព្រីងហ្នឹងណាពោះមានពឿវាអត់ហ៊ានចឹកនោះទេតែអណ្ដាតរបស់លោកបើនិយាយលើសពី20ម៉ាត់ស្រីស្រីត្រូវទន់ចិត្តអើយលោកឯងនេះស្រីច្រើនណាស់ណែយូរដល់ហើយណែជីប្រពន្ធគាត់ហ្នឹងបានហ្នឹងចំណែតែគ្រូសាស្ត្រលោកអត់ស្ដាប់អីគាត់ចង់ដឹងអើយលោកឯងមានដឹងទេលោកឯងនេះណាមានបច្ច័យឆ្វាក់អាកំបាំងមួយលោកឯងប្រហែលជាមិនដឹងខ្លួនថាខ្លួនឯងនឹងមានប្រច័យឆ្វាក់ថែមទៀតផងអេអាប្រច័យហ្នឹងហ៊ានតែប៉ះស្រីណាចិត្តខ្សោយនោះអូយស្អិតដូចខៀសាញ់អញ្ចឹងណាណែសុំលោកប្រយ័ត្នណាអាប្រច័យហ្នឹងធ្វើឲ្យលោកសប្បាយផងតែអាចធ្វើឲ្យលោកកើតទុកទៀតផងបើសិនជាពេលណាដែលលោកយកទៅប្រើប្រាស់ខុសក្រិតក្រមបិជ្រៃឆ្វាក់ហ៎បិជ្រៃអាកំបាំងហ៎ហ៎អូបិជ្រៃចាកាត់បិជ្រៃខ្ញុំមិនចេះកាត់បិជ្រៃទេអឺតែខ្ញុំធ្លាប់ឮគេនិយាយថាយកកំបោរលាយជាមួយសាប៊ូឬជ័រល្ហុងតែបើមុននឹងធ្វើអ្វីត្រូវមានអនាម័យគឺត្រូវជូតអកុលសិនអឺនិយាយអញ្ចឹងអ្នកស្រីចង់កាត់បិជ្រៃឲ្យអ្នកណាប្តីខ្ញុំលោកដារ៉ូអឺនិយាយពីរឿងកាត់បិជ្រៃខ្ញុំទៅមើលកាសែតថ្មីថ្មីអឺនិយាយពីបាំងនៃប្រជ្រៃលើផ្ទៃមុខអ្នកស្រីមើលមើលប៉ុន្តែអ្នកស្រីកុំកាត់បិជ្រៃត្រង់ហ្នឹងបិជ្រៃកន្លែងហ្នឹងកលែកឲ្យញឹមល្អណាល្អសម្រាប់គេតែមិនល្អសម្រាប់ខ្ញុំយល់ល្អកុំកាត់បិជ្រៃគាត់អីអ្ហ៎ធ្វើអីហ្នឹង
មែនណាទាំងថ្ងៃរឹតចុះស្អីមានឡាមមានសម្លៃមានសាប៊ូមានថ្នាំក្រហមនឹងហាអើអត់ដឹងទេកាត់បជ្រុយឆ្វាក់របស់បងឯងនឹងណាកាត់បជ្រុយចុះសិនត្រូវបែរណាមិនមែនមើលអើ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 កាត់បជ្រុយនឹងចាញ់ទុកធ្វើស្អីអូនឯងយ៉ាងម៉េចហ្នឹងមានបជ្រុយឯណានេះចំត្មងឯណាមិនអីទេចាំមើលគុំមានថ្ងៃល្អបាក់របស់ខ្ញុំរូបរវីហួសហេតុផលមិនក៏ខ្ញុំចេះតែសម័យឃើញស្នាមញញឹមរបស់បរោះនេះរកពីតុនភ្លុនរយៈតៈរស់រាយខុសពីអ្នកដែលខ្ញុំស្គាល់មុនមុនតែភ្នែកដ៏ស្រទន់របស់គេស្នាមញញឹមរយៈតៈរបស់បរោះនេះធ្វើឲ្យខ្ញុំចាប់អារម្មណ៍យ៉ាងជ្រៅទៅក្នុងបេះដូងរាល់ពេលដែលខ្ញុំបានជួបគាត់ធ្វើឲ្យខ្ញុំភ្លេចអស់នៅទុកកង្វល់មិនក៏អញ្ចឹងណោះតាគេអាចទៅជាអ្វីសម្រាប់ខ្ញុំទៅថ្ងៃមុខជាមិត្តដ៏ល្អជាកំណាំងចិត្តដ៏អស្ចារ្យឬក៏អាចជាគំនិតល្ងង់ខ្លាំងរបស់ខ្ញុំនេះជាជា
มันเจ๊ขมาเกเต้ขมาไอ้ครอนตะเชียงเกสดับนู้เฟอร์ไม่บารอดไงใครมาเฟอร์กาได้มันเซอร์เป็นเปย์ตุ่มเนยประดาปปนเชียงจังตายกอดมาทูตรงคลาดได้ก้มเย็นหน้าไหนนู้มันเจ๊ขมาเกเต้ท่อนมาบอดแก้วประมาณควักลอยใจนะเต้มันควักเต้เลยนู้บอดดังเต้ខ្ញុំយកលុយទៅជួលគេអាមកថត់ខ្ញុំទុកម៉ែខ្លួនឯងគ្រាន់បាត់កង្វល់ខ្លះដែរបងយល់ចិត្តប្រពន្ធហើយបងដឹងថាអូនឯងអនុគ្រោះឲ្យបងច្រើនណាចាំពួកបងវិញมันដល់អនុគ្រោះដល់ផ្លូវចិត្តខ្ញុំម្ដងណាទីពេលខ្លះខ្ញុំញញឹមតែសំបកក្រៅតែបោកអដឹងយំនៅក្នុងបែកដងទីជាងការគ្នាច្រើនឆ្នាំមកហើយបងត្រូវដឹងថាអ្វីដែលបងធ្វើទៅតែខ្ញុំធ្វើមិនកើតបងដឹងទីខ្ញុំបានទិញសៀវភៅផ្នែកចិត្តសាស្ត្រជាច្រើនតបៃអប់រំចិត្តតែខ្ញុំអប់រំមិនឈ្នះតើដើម្បីអីទៅបងយកចិត្តខ្ញុំទេបងនឹងព្យាយាមជាបណ្ដាបណ្ដាដើម្បីបញ្ឈប់នៅទំលំអាក្រក់របស់បងគ្មានបដាបដាស្អីទេឈប់តែម្ដងទៅកាន់តែល្អចាំណែណាចាំអ្នកស្រីទេវីមែនអញ្ចឹងទេបងចង់មើលសិភៅហើយពិសេសចាំមើលផ្លូវក្រៃលោអូនមកលេងផងអូនអង្គុយលេងសិនទៅបងចុះក្នុងមួយផ្លែតសិនចាអ្នកស្រីទេវីមិនស្អីឃើញមករឿងមួយក៏អ្នកស្រីទេវីឥឡូវគេអស់ឈឺហើយគេមកថ្មីទៀតមានតើអូនទេដែលត្រូវមកនោះនិយាយអញ្ចឹងអូនបាត់ទៅណាមួយអាទិត្យនេះមិនក៏មិនឃើញមកគេស្រឡាញ់ក្បាលមកញឹកតែបងរលឹកអូនត្រូវតែមកអញយម៉ាញ៉ាញ៉ៃនាំរំខានបងអូននឹងនាំឲ្យបងអូនដឹងទេដារ៉ូនឹងអ្នកស្រីទេវីឥឡូវគេស្រឡាញ់គ្នាណាតែអ្នកស្រីទេវីក៏ប្រច័ណ្ឌប្តីណាស់ដែរចាស់ស្រីណាដែលមិនចេះប្រច័ណ្ឌនោះបងដឹងថាអូនមិនចេះប្រច័ណ្ឌទេមិនច្បាស់ទេដឹងចាំយូរហើយទៅតែមិញនេះទេតោះអូនចង់ទៅដើរលេងនៅកន្លែងណាដែរសេចតបងទីកន្លែងណាដែលបងយល់ថាសុបាយខ្ញុំតាមបងទាំងអស់ណាលោហើយអញ្ចឹងថ្ងៃទឹកនេះបងបានជួលទូកមួយសម្រាប់ជិះលេងជាមួយយ៉ានអរគុណបងឯងដែលយកចិត្តទុកដាក់នឹងខ្ញុំរូបចម្លាក់នេះល្អជាស្នាដៃរបស់សិល្បករខ្មែរយើងចាThank you.
ឥឡូវម៉ៃចូលទៅក្នុងទូកវិញតើមិនបាច់ទេខ្ញុំចង់គុយហាផ្លៀងឲ្យមានអនុសាវរីយ៍ជាមួយបងខ្ញុំចង់ប្រាប់រឿងពិតមួយដល់បងបងចង់ដឹងទេចង់បើបងដឹងរឿងខ្ញុំហើយសូមបងកុំចំអកពីជីវិតខ្ញុំណាពូបានចេញកណុតទៅមុខទៀតបានរឿងអ្វីក៏ដោយរបស់យ៉ាងកុំបារម្ភអីចិត្តបងកាន់តែចិត្តស្និទ្ធនឹងយ៉ាងហើយតានិយាយមកជីវិតខ្ញុំខុសគេខុសឯងណាបងកុំភ្ញាក់ផ្អើលណាខ្ញុំមានប្តី3រួចមកហើយបងយល់យ៉ាងម៉េចដែរជីវិតផ្លែកផ្លែកនៅក្នុងលោកនេះមិនមែនមានតែអូនម្នាក់ទេតែខ្ញុំប្រហែលជាខុសពីគេខ្ញុំចាស់បន្តិចហើយមែនទេអឺប្តីទី1របស់ខ្ញុំកាលសម័យលន់ណុលគេជានាយទាហានសាក់4ត្រាយកយូមកយកប្រែប៉មនេះយកទៅហើយដើរថយក្រោយ5ជំហានផ្លែប៉ោមលើក្បាលដៃគុណធ្វើអីអញ្ចឹងហើយស្គាល់អញស្រាប់ហើយតើពុទ្ធោពុទ្ធោអង្គុយនេះមកអញនៅបាញ់ត្រង់ដូចតាអ៊ំសវុតដែរតាដៃគុណលេងអញ្ចឹងខ្ញុំភ័យស្ទើរទៅលោកប្រលឹងដៃអញនៅត្រង់ដូចកាអញពាក់សាបីអញ្ចឹងយកលុយនេះចាយទៅជួនកាលគេហ៊ានលក់ជីវិតដើម្បីលុយបានដៃគុណបាទរបៀបហ្នឹងពីរដងទៀនខ្ញុំច្បាស់ជាស្លាប់មុនងាប់ហើយដៃគុណបានណាទៅវិញណាបានអរគុណបងលឺស្នូកភ្លើងអីមិញហ្នឹងបងបាញ់លេងតាអូនឯងហ្នឹងទេដៃបងបាញ់ត្រង់ដូចកាបងនៅរៀនអញ្ចឹងអូនណាអូនឯងណាបងអើខ្ញុំឆ្ងល់ដែរលុយអីបើពាក់កណ្ដាលខែច្រើនម៉េចអូនឯងកុំចង់ដឹងបើគេឲ្យសាច់កុំសួររកព្រៃបើអ្នកនេសាទឲ្យត្រីកុំសួររកបឹងអូនឯងដឹងទេលុយនេះបងមានច្រើនទៀតលុយអីក៏ច្រើនម៉េចមិនស្រួលទេដឹងខ្វល់អីស្រុកគេចាយលុយត្រូវរកលុយណែអូនឯងយកកុំសួរនាំអីតនបងនៅមានអានេះThank you.
គុណក្រោយពីគេស្លាប់ទៅអ្នកនៅភ្នំពេញទាំងអស់ក្នុងឆ្នាំ75ត្រូវគេជំនះទៅនៅក្នុងព្រៃឪពុកម្ដាយខ្ញុំស្លាប់ទាំងអស់ខ្ញុំនៅសហគមន៍មួយក្នុងខេត្តកំពង់ធំគេបានបង្ខំឲ្យរៀបការជាមួយអ្នកមូលដ្ឋានម្នាក់មួយឆ្នាំក្រោយមកពេលនោះខ្ញុំមានផ្ទៃពោះមានហូបឆ្នាំខ្លះទេចាបានហូបប៉ុន្តែដូចជានៅអស់កម្លាំងណាខ្ញុំមានលក្ខដំណងពី3ដុំខ្ញុំលួចគេចាំខ្ញុំទៅយកមកឲ្យហូបចាប្រយ័ត្នគេឃើញខំហូបឆ្នាំបន្តិចទៅណាចាស្លាប់ក្រោយមកឆ្នាំ79ពួកគេបានគៀខ្ញុំទៅនៅជំរំខ្ញុំកើតកូនស្រីមួយដោយភាពតែខ្ញុំបានជួបប្រុសម្នាក់ទៀតតែមានអាយុតិចជាងខ្ញុំគេនាំខ្ញុំរត់ពីជំរំទីបំផុតជាងក៏បានទៅរស់នៅអាមេរិកទឹកស្បានតែបានដល់ត្រើយនៃសេចក្តីសុខតែទៅទៅវិញអូនណាម្នាក់មើលលុយ1000លុយឯណាគ្មានទេត្រូវតែមានលេងតែបៀលេងអប៉ោងជិះពាក់គេជុំទៅហឹមហឹមលោកស្រីប្រពន្ធយ៉ាឲ្យតាហ៊ានអញសម្លាប់ទាំងម៉ែទាំងកូនហ្នឹងតាំងពីបានគ្នាខ្ញុំខំរកស៊ីបងខំលេងល្បែងតែប្រពន្ធតែកូនត្រូវដឹងថាផ្ទះនេះជាផ្ទះរបស់ខ្ញុំខ្ញុំចេះតែឆ្ងល់ថាមិនបានតាយ៉ាងតាក
កំហុសនេះខ្ញុំចង់ធ្វើខុសឬទេបើរឿងរ៉ាវមានតតគ្នាអញ្ចឹងនំស្រាដែលលាយឡំទឹកចិត្តល្អកករបស់ខ្ញុំដែលមានកន្លងមកឲ្យអំដែតចេញឆ្ងាយពីរូបខ្ញុំទៅបន្តិចទៀតកែឯងនឹងប៉ះទៅលិចរលាយក្នុងទឹកទន្លេមេគង្គត្រៃធ្វើអ្វីខ្លះទៀតចំពោះអូនខ្ញុំទើបដឹងថាចិត្តអភ័ព្វរបស់ខ្ញុំកំពុងវិលវល់ទៅលើអំពើល្អរបស់បរិសុទ្ធម្នាក់ដែលគេមិនដឹងខ្លួនអាយ៉ាខ្ញុំប្រហែលដើរតាមដានចាស់លើកទី4ទៀតទេដឹងថ្ងៃនេះភ្លៀងសឹងបាក់មេឃពូភ្លេចអស់លីងផ្លូវនេះអូក្មួយអើយតាំងពីជំនាន់ណាជំនាន់ណីមកឲ្យតែភ្លៀងខ្លាំងម្ដងកន្លែងនេះលិចតែអញ្ចឹងស្ទើរអុំទូកបានណាតែខ្ញុំចំណាំបានថាតែ1ម៉ោងហូរអស់ហើយត្រូនបន្តិចទៅពូស្លៀកពាក់ចាំមួយថ្ងៃជប់ហើយនឹងឃើញមកទៀតលោកប្តីចាំមើលដល់ត្រឡប់មកវិញខ្ញុំមិនជ្រាមឲ្យដូចប្រហុកអញ្ចឹងបងនេះធ្វើឲ្យដៃខ្ញុំលុបដៃមកហើយតាអូយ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 ហ៎អូយបងបងកាត់អីហ្នឹងបងបងជីខ្លាំងណាស់អូយកុំបងបងខ្លាំងពេកអូយឡានខូចបងទុកចោលនៅផ្សារថ្មីអីនោះអូតោះឡានតែខាងលើអូយអូយអូយជីចុកចាំណាជីកន្លែងណាខ្លះបងបងបងជីជីត្រង់នេះអូបងមានតែប៉ាទីតើគ្រាន់តែឲ្យគេរុំរបួសព្រោះគិតថាបើមិនមិនទៅឲ្យបានចិត្តប្រពន្ធអូយអូយបងសម្រាកទៅខ្ញុំទៅហៅប៉ែនណាមិនបាច់ទេបានចិត្តអូនបងធូរហើយបងឈឺណាស់ហើយបងសម្រាកទៅណា
ីកន្លែងណាបងជីអីក្ដៃធ្ងន់ម៉ែម៉ែបងមិនក៏បងឯងចាំបាច់បោកប្រាស់ខ្ញុំអញ្ចឹងស្អប់ណាម៉ែឡើងឡើងខ្ញុំទៅអីក៏ខ្វាក់គេម៉ែឆាប់ឡើងខ្ញុំទៅម៉ែខូចនេះឆ្នាំនេះមិនថ្លៃប្រមាណទេអាឆ្នាំនេះជាឆ្នាំផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំសូមជូនបងស្រីចាតែពីថ្ងៃនេះទៅបងស្រីត្រូវពិសារទឹកឆ្អិនណាចាខ្ញុំនឹងព្យាយាមញ៉ាំទឹកឆ្អិនអរគុណលោកគ្រូពេទ្យណាមកម្ដងណាក៏មិនដែលយកលុយពីខ្ញុំដែរខ្ញុំជាវាសិនណាបងស្រីមិនទាន់ចេញទៅទេនៅផ្លេចអីហ៎ចាអត់ផ្លេចអីទេខ្ញុំមកយកសុភ័យដល់បងថាខ្ញុំខ្ចីថ្ងៃមុននោះអូអូនទេកំពុងតែនឹកមកដល់លំមអកំពុងតែទៅសាយឆ្នាំពេទ្យនឹងថានឹកខ្ញុំខ្ញុំមកយកសុភ័យដល់បងថាឲ្យខ្ញុំខ្ចីថ្ងៃមុននោះអីជំរាបសួរលោកអូបានជំរាបសួរចេញអង្គុយសំទោសចាំខ្ញុំមកផ្លែតខ្ញុំទៅយកសុភ័យសិនសុភ័យនេះបើកន្លែងណាមិនយល់មកសួរខ្ញុំបើមិនជួបខ្ញុំទេត្រូវសួរអ្នកណាដែលគេចេះជាងយើងសួរគេច្រើននាំមកយើងចេះច្រើនអឺសំទោសខ្ញុំភ្លេចជំរាបនេះគឺជាអ្នកស្រីទេវីហើយនេះគឺជាគូតំណាងរបស់ខ្ញុំជំរាបសួរចា ខ្ញុំសុំលាសិនណាសុំជេងចាលោកប៉ិនរកគូតដឹងបានស្អាតណាអរគុណអ្នកស្រីខ្ញុំមកនេះដើម្បីអរគុណលោកនិងជម្រាបថាឆ្នាំថ្ងៃមុនលេបតែក្រាន់បាលតែខ្ញុំឆ្ងល់ឲ្យទៅពេលខ្ញុំខឹងម្ដងម្ដងខ្ញុំចេះតែញ័រដៃញ័រជើងអូរឿងញ័រដៃញ័រជើងខ្ញុំដឹងច្បាស់ណាប្រកាសជាលោកដារ៉ូទៀតហើយអាលោកមានណាឃើញប្តីខ្ញុំបដានឹងសក់ពោតទេអឺណាដូចជាមិនដែលឃើញសោះគឺនៅក្នុងផ្ទះនឹងហើយដែលមួយថ្ងៃមួយថ្ងៃមានភ្ញៀវមកទុះទាយច្រើនណាខ្ញុំចង់ឲ្យមើលមើលតើជីវិតរបស់ខ្ញុំអីក៏ផប់ខុសគេចូលទៅចាអោជំរាបសួរលោកគ្រូជំរាបសួរលោកគ្រូអើលើកដៃថ្វាយព្រះជួយអង្គុយអើសុខសប្បាយជាទេលោកលោកគ្រូចាំខ្ញុំមិនបានទេសុំទោសណាភឿច្រើនពេកខ្ញុំចាំមិនអត់ទេលោកនឹងលោកស្រីជួយមកមានការអីដែរខ្ញុំចង់ឲ្យលោកគ្រូជួយមើលខ្សែបាតដៃរបស់ណាចាសុំទោសខ្ញុំបានលះបង់មុខរបរនេះ3អាទិត្យហើយឥឡូវនេះខ្ញុំរកស៊ីជំនួយវិញម្ដងមិនអញ្ចឹងរបរទីនេះមិនល្អទេខ្ញុំមានបបិសារីច្រើនណាតែលោកគ្រូទីពីលក្ខណៈរបស់ខ្ញុំត្រូវច្រើនណាជួនក៏ត្រូវជួនក៏ខុសលោកដឹងទេខ្ញុំបានទាយឲ្យលោកម្នាក់បើតាមខ្សែបាត់ដៃបង្ហាញថាគេនោះមានអាយុដល់ទៅ90ឆ្នាំ
ตึบสลับแต่บนนี้กีบักลานจีโกสดำเกียร์คเนต่างลานทมดอยละเบือนเลื่อนพ้องก็บกเดียสลับแต่งปีนได้แต่บันดองตื้อยมพิจารณาธากาเพียกอมันอายตรำเตาต้องออกนุตีกาเพียกออายเพื่ออ้อยมนุษย์สังคมพ้องดึงออกสังคมพ้องตายลูกครูช่วยเพียกอ้อยปลัวบนโลกนั้นแต่ตัวจังดึงปีเวสนาระบบมนุษย์ខ្ញុំសូមជូនចំណុចសំខាន់4លោកចង់ដឹងទេលោកគ្រូមានមតិពិសោធន៍ច្រើនសូមមានប្រសាសន៍ទេតាមទស្សនៈរបស់អ្នកប្រាជ្ញធំធំគេស្រាវជ្រាវឃើញថាជីវិតដែលល្អបំផុតគឺមានចំណុច4ទី1អ្នកដែលមានចំណេះដូចជាលោកនិងលោកស្រីគួរតែរួមអំណាចសមតាមសមត្ថភាពតែអំណាចបានហើយត្រូវប្រើប្រាស់ឲ្យបានត្រឹមត្រូវមិនត្រូវយកអំណាចមកបំភ្លៃគៀបសង្កត់អ្នកស្រុតត្រង់ឡើយទី2ត្រូវមានលុយតែលុយមិនត្រូវបានមកដោយអំពើកេងប្រវ័ញ្ចពុករលួយឬខុសច្បាប់ឡើយទី3ត្រូវមានសុខភាពបរិបូរណ៍ទី4ត្រូវមានការយល់ដឹងអំពីចិត្តមនុស្សបើមានគ្រួសារប្រពន្ធមិនត្រូវធ្វើអំពើអ្វីឲ្យប្តីសៅហ្មងឡើយបើប្តីមិនត្រូវធ្វើបាបប្រពន្ធឬក៏មានប្រពន្ធចុងនឹងស្រីនេះនោះទេខ្ញុំសូមបញ្ញុលលោកប្រុសនិងលោកស្រីតែប៉ុណ្្នឹងសូមអរគុណម៉ារីយ៉ាន អូ ម៉ារីយ៉ាន ណា មានការអី ចា គ្មានអីទេ តែដូចជាតបប្រមល់ចម្លែក អញ្ចឹង បើមិនរំខានបងទេ ខ្ញុំសុំអញ្ជើញបង ញ៉ាំបាយជាមួយគ្នា តើបានទេ ម៉ោងប្រហែល តាមតែបងពេញចិត្ត តែបើមានរវល់ក៏មិនជាការអីដែរ ល្ងាចនេះអត់អីទេ អត់មានរវល់អីទេខ្ញុំនឹងទៅតាមសំណុំពរអរគុណI'm
Chẳng mạch đại bóng khi nhóm xịp bẹp bạp ninh. Xâm rạp bóng ôn sẽ ăn phai chuyên thay mà sao. Rui mấy cậu ôn liếp sọ bọc mai tử vinh. Khi nhóm đăng thà sọ ni xâm liệp bóng bẹp ni bóng tinh chất ta men tê. Bong đăng tê tha thay sai khi nhóm tra clip bị bong hang hai để khi nhóm tới chuột con sấy khi nhóm nâng non mà vây vây để khi nhóm ban khơi bị miệt tụ phom tới práp bì tha sốp hẹn mong con để chỉ vật khi nhóm cứ vây vây đai miên nâng sọc cầm nạc bóc luôn ai dạ khi nhóm nâng non con sấy khi nhóm ao khơi sọc đai ao cầm nạc bia khi nông rịa bê đọc lại khi nhóm miền là nụ xa vri chi chan chi mùi bong bong bàn thơ âm bơ lọ đai khi nhóm bông ai bông lịch bàn à vây vây tiếng lại rô viên bong nâng khi nhóm chắc bác chị thơ ai bà bôn bong mình sẽ bài chật nâng khi nhóm xong bong xong tố quát chùm nô khi nhóm phong à dạ cất chan nha cha men bro chi vật bọc khi nhóm sai ôn lang yun ho mong bà màn bong chung nằm ná ôn lang yun ho ô con bong bong mình bác chung nằm ná khi nhóm tí không ai khi nhóm nông dân này tức này tới chú buổi trả anh về. Chim thôi không. Propon chim kang. I make a new hat by the chan, a crow doctor clang. A cap carry yard, joke you'll bite me. Perhaps you call about your bonding date. Man coi took your bante. Chính môn chẳng ai nha. Ôn anh, bà hai là chìa môn sẽ lành bóng tí. Bóng cô tại đăng chất khi nhóm hai. Bà môn sẽ lành. Mình mên cắt yên cắt thơm mà chụp bóng chẳng tí. Lúc sau bột đó mà lần thôi. Chẳng ta. Bà bốn khi nhóm đó mà lần. Mới chừng ngươi bà phôn châm dư dư tay chăng hả? Lớt chong là cả đáy vậy. Tụt bây mà nó khá khôi. Tha là cả đáy rồi chứ rằng nào cả đáy. Tại lớt còn phích thả. Châm là mê là cả đáy đầm mốt xuôi chẳng rạp lớt. Pi nào pi này mà châm không có rụp xa lạnh lớt. Mà nấc xa mạnh thả lông chăng sao? Lông áng tay bà phôn châm chất sao vậy? Tôi chỉ trông khá là khôi. Khôi trông phố bà phân trông giang nà cả đói. Còn lúc mình trai thuê anh chăng đó. Mình chăng. Rương ai năng. Khi nhóm. Mình nhớ là sao. Xong ta lợt. Khi nhóm bà phân lợt bị can nà. Ồ. Trai lợt. Chếp đây nè sài tê vi. Lợt mình sửa khuôn tê đăng. Khơi mà plan. Đôi bà phân khi nhóm bê. Sma đã bà phân khi nhóm.
សុំទោសនាងស្តៀងប្រពន្ធខ្ញុំណាលោកប្រហែលជាយល់ចិត្តខ្ញុំហើយសុំទោសសុំទោសណាសុំទោសអាគ្មានសុំទោសសុំអីទេប្រហែល100ដងឯពាក្យនឹងនោះបងឯងនេះមិនចេះខ្មាស់គេទេបងឯងធ្វើខ្ញុំខ្មាស់គេច្រើនដងឯងអាងតែបងឯងនឹងចំណេញខ្សោយរបស់ខ្ញុំណែបាត់ណឹងទេលោកសាវុតគេជាមនុស្សល្អមនុស្សត្រឹមត្រូវគួរឲ្យគោរពគេមិនចេះមាននេះហើយមាននោះទៀតទេម៉េចយូរយូរទៅមើលឃើញថារបស់គេសុទ្ធតែជារបស់ខ្លួនឯងទាំងអស់ហ៎អូអូអូស្ដាប់ស្ដាប់បងសិនគាត់ខ្ញុំបងឯងមិនចាប់ដៃខ្ញុំបងដឹងថាអូនឯងខឹងខ្លាំងហើយបានជាបងមិនខន់ទុកឲ្យអូនវាយអស់ចិត្តឲ្យបាត់ខឹងបងស្រឡាញ់អូនពេកមើលឃើញគេដូចអូនមួយជីវិតនេះបងមិនឲ្យអូនទៅអ្នកណាបានទេបងត្រូវតែខាត់ខ្ញុំត្រូវតែចាប់ដៃខ្ញុំយ៉ាងម៉េចទៅហើយប្លង់ផ្ទះដែលខ្ញុំឲ្យឯងគូនោះវាដូចជាហួសពេលបន្តិចទៅហើយហើយគ្នាមិនបង្ខំឯងនេះខ្ញុំនឹងគូឲ្យបានស្អាតសមតាមបំណងខ្ញុំនិយាយឯងកុំខឹងណាខ្ញុំស្រឡាញ់ឯងទើបបានខ្ញុំនិយាយខ្ញុំដឹងថាឯងមានទំនាក់ទំនងជាមួយនឹងនារីសក់ក្រហមណែប្រយ័ត្នជាប់ដៃជាប់ជើងណាអាណិតដល់ប្រពន្ធផងទើបតាក់តងគ្នារៀបតែនឹងស្រឡាញ់មែនតែតែនាងនោះគួរឲ្យអាណិតណាអាណិតវាស្អិតជាងស្រឡាញ់ឯងជាមនុស្សមានប្រជាប្រិយមនុស្សមានប្រជាប្រិយដូចជាឯងនេះធ្វើអ្វីមួយលួចលាក់គេឆាប់ដឹងជាពិសេសរឿងមានស្រីកំណានមិនយូរមិនឆាប់គង់តែដឹងដល់ប្រពន្ធឯងតែប្រពន្ធខ្ញុំគេដឹងរួចទៅហើយមិនជឿរួចបើដឹងម៉ែប្រពន្ធឯងប្រច័ន្ទទេគ្នាឮថាប្រពន្ធឯងចង់ដុតឡានចោលទៀតផងខ្ញុំឯងមិនស្អាតណាស់ណាទេតែឯងនេះដូចជាដងរងនឹងកាសានូវាយ៉ាងចឹងទៅណាមកណាស្រីស្រីចោមរួមចូលចិត្តឯងម្លេះស្រីស្រីចោមរួមច្រើនពីលណាណាឯងត្រូវប្រយ័ត្នខ្លួនពីលនោះតែឡើយនាងនោះត្រឡប់ទៅសហរដ្ឋអាមេរិកវិញអញថាអើខ្ញុំនិយាយមិនមែនតែនាងសក់ក្រហមតែម្នាក់នោះទេក្រែងមាននាងសក់ខ្មៅសក់វែងសក់ខ្លីសក់បាញ់ហុយឯណាទៀតណាគ្មានឯណាទៀតទេខ្ញុំមិនមែនបង្រៀនត្រីឲ្យចេះហែលទឹកទេគឺគ្រាន់តែចង់ប្រាប់ឲ្យត្រីហែលទឹកឲ្យបានស្រួលក្រែងហែលវាមិនស្រួលណាវាជាប់មកជាប់ជុចអើកុំខឹងនឹងគ្នាណារឿងប្លង់ផ្ទះគ្នានេះគួរតែបង្ហើយឲ្យបានឆាប់ឆាប់បន្តិចទៅបានThank you.
ចង់សម្លាប់បងអត់ទេបងអត់ទេមិនក៏ណៃធ្វើអញ្ចឹងចង់ដឹងសួរចង់ស្រាប់ទៅគេច្រើននិយាយតតគ្នាថាចិត្តស្រីដូចចង់ស្រលចុះចិត្តប្រុសសាវ៉ាវិញដូចចង់ស្អីទៅដូចចង់តែអូនណៃជាស្រីបងជាប្រុសខ្ញុំជាស្រីលោកប្តីជាប្រុសហ៎លោកប្រុសមានទឹកដប់ទាំងឡាយដូចជាប្តីខ្ញុំអើយទោះជាធ្លាក់ទៅក្នុងជ្រំហើយក៏នៅតែទឹកដប់ដដែលចំណែកខ្ញុំនេះបើធ្លាក់រំវិញវាអស់ទឹកដប់ទៅហើយទោះជារើសយកមកលាងឲ្យទៅជាស្ពាន់ឬសំណរក៏មិនបានដែរចិត្តអូនមុតដូចផ្លែឡាមអញ្ចឹងតែផ្លែឡាមខ្ញុំនេះមិនដែលកោដាច់មុខដាច់មាត់បងម្ដងណាទេប៉ិតហើយចិត្តខ្ញុំលឺដូចល្បឿនឡានអញ្ចឹងតែខ្ញុំនៅតែទប់ជាប់បើបងវិញខ្ញុំជឿថាទប់មិនបានទេមែនទេមែនទេតែបងស្រឡាញ់អូនអូនមិនត្រូវស្រឡាញ់លោកសាវុតទេអូនឯងឡាញឡាញមែនក៏មកឯងចំបាច់ក៏ខ្ញុំអញ្ចឹងចង់សម្លាប់ខ្ញុំណាមិនបាច់សម្លាប់ខ្ញុំទេបើចង់ត្រត់នាងសក់ពតនោះក៏តែទៅតែមិននឹងតែយ៉ាងល្អសម្រាប់ខ្ញុំណាសម្រាប់មកអីបងសុំទោសតែបងយល់សពអាក្រក់ណាចូលសពអាក្រក់អីកុំយកពាក្យយល់សពនឹងមកដោះសាមនុស្សដែលមានអារម្មណ៍មិនល្អពីថ្ងៃហើយដល់យប់គឺវាអញ្ចឹងវាអញ្ចឹងបងគ្មានបំណងអញ្ចឹងទេតាមពិតសមអក្រក់មែនអូនតកេងវិញតាខ្ញុំកេងមិនលក់ទេខ្ញុំមិនចង់ឲ្យម៉ែសម្លាប់ខ្ញុំពេលដែលខ្ញុំកេងលក់មិនដឹងខ្លួនអញ្ចឹងទេខ្ញុំចង់ឃើញប្តីដែលថាស្រឡាញ់ប្រពន្ធសម្លាប់ប្រពន្ធទាំងផ្លែស្រស់តែតែមិនពេលដែលខ្ញុំស្លាប់ទៅខ្ញុំបានផ្ដិតយករូបភាពប្តីទៅជាមួយផងស្លាប់បងសិនបងយល់សពទេបងយល់សពអាក្រក់មែនណាបងយល់សពមែនណាយកមកអូនមិនភ្លេចចោលតែបងដូចជាយ៉ាងម៉េចទេក្នុងខ្លួនខ្ញុំមានដាច់ធ្វើបាបអីបងបងតែតែធ្វើបាបផ្លូវចិត្តខ្ញុំទោះជាយ៉ាងណាក៏ខ្ញុំយល់ដល់ប្តីដែរខ្ញុំស្ៀបពាក់របៀបនេះទៅហាងបងយល់យ៉ាងម៉េចដែរសម្រាប់បងអូនស្អាតណាក្លិនក្រអូបចិត្តត្រជាក់ដៃត្រជាក់អូនដាំអូគីដេនេះបានផ្កាល្អណាអូណែថៃស្អែងមិត្តបងតារាភាពយន្តហុងកុងគេមកលេងបងចង់ឲ្យអូនទៅទទួលគេជាមួយបងហើយពេលយប់មានពិធីជប់លៀងនិងមានការរាំច្រៀងទៀតផងអូនទៅជាមួយបងទេអ្វីដែលបងយល់ថាល្អដល់សមរម្យខ្ញុំគ្រប់តាមប្តីទាំងអស់ទោះកូនឈ្មោះអីតើស្រីឬប្រុសជាប្រុសគេឈ្មោះលីតាហុងអ
សួស្តីសូមស្វាគមន៍សួស្តីថមហើយថមហើយគ្នាមានបំណងមកថតគុណនៅទីនេះថ្ងៃក្រោយបើគ្នាសុំដារោឯងនិងប្រពន្ធឯងថតគឺឲ្យចូលរួមជាមួយប្រពន្ធឯងសុំជាទូគុណណាកុំកប្លែងលេងពេកបែណែប្រពន្ធគ្នាមិនចូលចិត្តថតគុណទេតែចូលចិត្តមើលគុណគ្នាដឹងហើយប្រពន្ធឯងលេងគុណឯងប្រកបជាប្រច័ណ្ឌឯងចូលចិត្តមិនឲ្យប្រពន្ធមានមតិអូមិនមែនអញ្ចឹងទេយកខុសហើយអឺណែតែណៃយប់នេះយើងរាំបើអញ្ចឹងគ្នាឲ្យប្រពន្ធគ្នាបង្រៀនឲ្យរាំក្បាច់ខ្មែរម្ដងល្អដល់ណាអឺយប់នេះយើងរាំឲ្យសប្បាយអឺលើកកែលាចាញ់ចាញ់ចង្វាក់ញាក់អូនឯងរំលោកកឆក់កឆេងអស់ចាតំងណែបាទចង្វាក់ស្លូយឺតយឺតវិញធ្វើផ្នែកស្រំមើលឯងនឹងតួកុនអីនឹងគេដែរມັນចេះខ្មាស់គេទេណែកំពុងរំបងមើលមុខប្រមាណដងហើយតែអូនធ្វើមិនដឹងខ្លួនមកឯងបន្តខ្ញុំផងហ៎បងចំណែកឲ្យខ្ញុំទៅបងចំណែកអនុញ្ញាតឲ្យខ្ញុំរំខ្ញុំក៏រំតើហើយខ្ញុំក៏ចង់បង្ហាញតួកូនពួកម៉ាក់បងថាប្រពន្ធក៏មិនអន់ប្រមាណដែរអារឿងរំរែកខ្វៅយកស្អីគេនឹងនោះខ្ញុំធ្វើអីគឺសុទ្ធតែបានទទួលនៃការអនុញ្ញាតពីបងចំណាយបងវិញធ្វើអីមកមិនដែលសួរខ្ញុំទេរហូតដល់ទៅរវើរវាយមកមើលមកមីចង់ចំណាយក៏សម្រាប់ខ្ញុំទៅអត់ណែបងថ្ងៃអាទិត្យនេះមេឃស្រឡះល្អណា
អូនញ៉ាំទឹកទៅព្រឹកនេះអូនចង់ញ៉ាំអីដែរអូនចង់ញ៉ាំពងទាចៀនបងទាចៀនឬមួយក៏យើងទៅស្រស់ស្រូបនៅហាងទាំងអស់គ្នាអើអូនមិនស្រួលខ្លួនណាបងមិនស្រួលខ្លួនបងជូនទៅផាត់ចុះអូនមានត្រូវការទៅយកសម្ពុតទេបងជូនតែបងថ្ងៃនេះដូចជាផ្លែកយកចិត្តទុកដាក់ខុសពីទម្លាប់ធម្មតាមិនបាច់ដល់ម្លឹងពេកទេខ្ញុំឃើញបងធ្វើអ៊ីចឹងខ្ញុំរឹងខ្លួនណាអ្វីដែលខ្ញុំចង់បានគឺគ្រាន់តែសុំឲ្យបងកុំធ្វើខ្ញុំខ្មាស់គេកុំតែមាននេះមាននោះទៀតទៅបានហើយអូបងភ្លេចហើយហ៎ស្អែកបងត្រូវតែកំពុងចាំផងក្រៃមិត្តបងឲ្យទៅជួយមើលសំណងដែលទើបសង់ថ្មីនោះអីអូបងភ្លេចឈឹងកុំតែបានអូនជួយរំលឹកខ្ញុំសន្យាថាខ្ញុំឡើងកាត់បជ្រុយបងឯងទៀតហើយតែគ្រាន់តែសុំផ្ដាំតែមួយយ៉ាងបាត់ទៅកុំជាប់បជ្រុយឆ្វាក់បងឯងទៅប្រាប្រាស់ទៀតទៅបានហើយគួរតែទូរស័ព្ទទៅលោកសពុទ្ធនិយាយគ្នាច្បាស់លាស់ម្ដងទេមិនត្រូវគោះទឹកបងអើត្រីទេខ្ញុំមិនទៅកំពង់ចាមទេខ្ញុំត្រីទៅនៅភ្នំពេញដើម្បីឃ្លាំចាំមើលប្រពន្ធខ្ញុំតើប្រពន្ធខ្ញុំនឹងលោកសពុទ្ធមានទំនាក់ទំនងគ្នាដល់កម្រិតណាតើដូចខ្ញុំគិតទេដូចខ្ញុំសង្ស័យទេរឿងរ៉ាវពីថ្ងៃមុនខ្ញុំប្រច័ណ្ឌខុសមែនតែរូបភាពនៃការប្រច័ណ្ឌនោះទោះជាការផន់ច្រឡំក្តីក្នុងការយល់សប់ក្តីក៏អារម្មណ៍ខ្ញុំយល់ថាអាចជាការពិតព្រោះរឿងស្នេហ៍ខ្ញុំធ្លាប់មានបទពិសោធន៍មួយចំនួនហើយពេលនេះបើការយល់សប់របស់ខ្ញុំខ្លាំងជាការពិតខ្ញុំនឹងកំទេចកំទេចទោះជាចិញ្ចាំងខ្មោចក្រាស់យ៉ាងណាក៏ដោយបងសូមស្រែកបងប្អូន
ឃើញតាឡានចុះមនុស្សតៃណាមានអាកំបាំងអ្វីទៅខ្ញុំមករកពីគាត់ណាពីអតីតហើយដល់ខ្ញុំដើរតាមគ្រប់ទីកន្លែងក៏ទាល់តម្រេះដែរតែខ្ញុំនឹងខិតខំព្យាយាមជួយរកលោកដារ៉ូឲ្យទាល់តែឃើញខ្ញុំសង្ស័យទៅគ្រោះថ្នាក់នេះកើតឡើងដោយសារស្រីញីផងក៏មិនដឹងព្រោះគាត់ខឹងណាស់សូមអ្នកស្រីរងាប់ចិត្តខ្លះទៅអ្នកស្រីត្រូវព្យាយាមញ៉ាំថ្នាំដែលខ្ញុំយកជូនពីថ្ងៃមុននោះឲ្យបានទៀងទាត់លោកសពតប្រហែលថ្ងៃនេះនៅខែរឿងនឹងខ្ញុំដូចជាចេះថប់ថប់ទៅហាមយ៉ាងម៉េចទេអ្នកស្រីកំប្រួយពេកខ្ញុំជឿថាលោកដារ៉ូនៅរស់ហើយគាត់មិនអាចទៅយូរបានទេព្រោះគាត់ស្រឡាញ់អ្នកស្រីណាស់ប្រពន្ធខ្ញុំស្រឡាញ់ខ្ញុំណាស់ពេលនោះរូបខ្ញុំនៅស្អាតចុយឡើងស្នេហាពិតគេមិនគិតពីរឿងរੂសាឬមិនស្អាតនោះទេឯងត្រូវត្រឡប់ទៅផ្ទះវិញជួបប្រពន្ធឯងទើបដឹងការពិតបងសនឃើញទេនឹងហើយមកពីលោកចូលចិត្តលេងធ្វើរបួសបោកប្រាស់ប្រពន្ធដើម្បីការសប្បាយផ្ទាល់ខ្លួនឥឡូវវិញចឹងអឺសូមកុំរំលឹករឿងដែលកន្លងហួសគ្រាន់តែនៅផ្ទះបងកន្លះខែបងទាំងពីរឃើញធំនឹងខ្ញុំហើយមែនទេមែនទេមិនមែនអញ្ចឹងទេឯងនៅមួយឆ្នាំក៏បានដែរតែខ្ញុំចង់ឲ្យឯងវិលត្រឡប់ទៅផ្ទះវិញព្រោះប្រពន្ធឯងណាបាត់ឯងតើគ្នានឹងទៅជាយ៉ាងណាខ្ញុំជួយលាក់លោកនៅទីនេះវាជាកំហុសរបស់ពួកខ្ញុំរួចទៅហើយបើលោកនៅតែមិនព្រមទៅផ្ទះខ្ញុំនឹងទៅប្រាប់ប្រពន្ធលោកអឺក្នុងរយៈពេលដ៏ខ្លីថាលោកនៅរស់ហើយនៅទីនេះខ្ញុំជឿថាលោកដារ៉ូនៅរស់រឿងបានខ្លួនបែបនេះមិនយូរមិនឆាប់គង់ទៅរកឃើញទេសំបីតែរឿងឃាតកម្មលាក់មុខជាងនេះទៅទៀតក៏ក្រសួងមានសមត្ថកិច្ចនៅទៅរកឃើញសូមអរគុណលោកដែលបានជួយលំចិត្តខ្ញុំកន្លងមកទោះជាគាត់ធ្លាប់ធ្វើអំពើខ្លះមិនគប្បីចំពោះខ្ញុំក៏ខ្ញុំមិនដាល់ខឹងគាត់ឲ្យមានសៅមងទេផ្ទៃទៅវិញខ្ញុំកាន់តែអាណិតគាត់នឹកគាត់ប៉ុន្មានថ្ងៃនេះខ្ញុំមិនបានទៅកន្លែងលក់នៅហាងស្អោះមេចង់ភ្លៀងហើយមែនសំបីតាមេក៏ហាក់មានទុកព្រួយដូចខ្ញុំដែរបន្តិចទៀតមេឃនឹងភ្លៀងហើយបន្តិចទៀតទឹកភ្នែកបងនឹងស្រក់បងមិនចង់បានលុយពីអូនទេបងមកនេះគ្រាន់តែចង់ដឹងថាអូននឹងលោកសាវុតដកដង្ហើមត្រីចង្វាក់គ្នាហើយឬណាព្រោះពេកបងអាក្រក់មែនទេមិនដូចរូបបងពីមុនបងគំថាតែបងអាក្រក់ប៉ុណ្ណឹងទោះជាបងអាក្រក់ជាងនេះ
ោខ្ញុំស្រឡាញ់បងអាណិតបងបងជាប្តីខ្ញុំខ្ញុំនឹកបងបងត្រូវទៅផ្ទះយើងវិញបងនឹងទេយើងមានកូនហើយណាចំពោះទស្សនិកជនក្នុងស្រុកនិងបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកដែលបានផ្ដល់អល្អដល់វណ្ណកម្មចុងស្រលរបស់យើងខ្ញុំដោយគោរពពីអ្នកនិពន្ធ